អលោកធ្លាប់យល់សប្តិឃើញសត្វប្រជាវដែរឬទេចាកាលបើសបិនឃើញសត្វប្រជាវត្រូវប្រយ័ត្នចំពោះការធ្វើដំណើរចាប្រយ័ត្នយ៉ាងម៉េចចាលោកលោកស្រីជាទីគោរពនិងជាទីស្រឡាញ់ប្រជាជនពីដើមតែងមានជំនឿលើការយល់សប្តិឃើញសត្វសត្វឯមួយនឹងបង្ហាញអត្តន័យខុសៗគ្នាទៅតាមធម្មជាតិរបស់វាទោះយ៉ាងណាយល់សប្តិឃើញសត្វប្រជាវត្រូវបានគេ ជឿជាក់ថាជាប្រភ្នោសម្រាប់ទស្សន៍ទីអំពីព្រឹត្តិការណ៍ល្អនៅអាក្រក់មួយចំនួនដែលអាចកើតឡើងនាពេលអនាគតចំពោះលោកអ្នកផងដែរចាប្រសិនបើយល់សប្តិឃើញសត្វប្រជាកំពុងហោះហើរចាលើអាកាសនឹងឬក៏ហោះហើរតាមចាប្រីផ្សែងអីនឹងចាមានន័យថាអ្នកដែលឈឺនឹងបានធូរស្បើយឡើងវិញឬក៏ជាសះស្បើយតែម្ដងសំណាក់អាក្រក់ដែលបានជួបប្រទះក្នុងរយៈពេលជាយូរមកហើយនោះនឹងបានធូរស្រាលចាស្រាក់ស្រានផងដែរ ប្រសិនបើសត្វប្រជាវហើរចូលផ្ទះចាឬក៏ចូលបន្ទប់ពេលដែលលោកអ្នកសុបិននឹងណាចាឬក៏ធ្វើសម្បុកនៅក្នុងលំនៅឋានរបស់អ្នកមានន័យថាទំនាក់ទំនងជាមួយនឹងមនុស្សនៅក្នុងផ្ទះមិនសូវល្អជាមួយនឹងគ្នានោះទេតម្រូវឲ្យមានការប្រយ័ត្នចំពោះសម្ដីដែលប្រើទៅលើគ្នានឹងគ្នាព្រោះអាចនឹងមានបញ្ហាចំនួនកើតឡើងជាយថាហេតុផងដែរចាដោយឡែកបើឃើញសត្វប្រជាវជាច្រើនក្បាល ចានៅក្នុងក្តីសុបិននោះមានន័យថាអំឡុងពេលនេះមានកិច្ចការជាច្រើនដែលត្រូវទទួលខុសត្រូវប៉ុន្តែនៅទីបញ្ចប់នៃកិច្ចការនោះវានឹងទទួលបានផលប្រសើរឡើងវិញចាណាមិញបើយល់សប្តិឃើញសត្វប្រជាវខំវិញចាអំឡុងពេលនេះមិនគួរធ្វើដំណើរតែម្នាក់ឯងនោះទេព្រោះអាចមានគ្រោះថ្នាក់និងត្រូវបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ក្នុងការប្រាស្រ័យទាក់ទងជាមួយនឹងមនុស្សជុំវិញខ្លួន ចាយល់សប្តិឃើញសត្វប្រជាវមានទាំងល្អនិងអាក្រក់រួមគ្នាតែម្ដងចាសូមអរគុណចំពោះការតាមដានស្នាប់កុំភ្លេចជាជឿឬ Subscribe ផងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀតសូមអរគុណនិងសូមគោរពលា